បាទគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះដែរខ្ញុំមានមុខម្ហូបមួយមុខទៀតហើយបាទចង់មកបង្ហាញជូនបងប្អូនទស្សនាទាំងអស់គ្នាបាទថ្ងៃនេះយើងមានឆាប្រឡាក់ឆ្អឹងជំនីជាមួយនឹងទឹកឃ្មុំបាទអញ្ចឹងបើសិនជាបងប្អូនចង់ដឹងថាមុខម្ហូបនេះឆ្ងាញ់កម្រិតណាបាទជួបសូមតាមដានទស្សនាវីដេអូទាំងអស់គ្នាបាទថ្ងៃនេះយើងមានឆ្អឹងជំនីជ្រូកប្រឡាក់ជាមួយនឹងទឹកឃ្មុំបាទយើងមានឆ្អឹងជំនីចំនួនកន្លះគីឡូបាទហើយចំពោះគ្រឿងផ្សំយើងមានដូចជាខ្ទឹមក្រហមខ្ទឹមសបាទយើងច្រាមវាម៉ត់ហើយយើងមានទឹកស៊ីអ៊ីវយើងមានប្រេងខ្យងទឹកត្រីម្សៅស៊ុបខ្នុរបាទហើយនឹងស្ករសប៊ីចេងតិចមកបាទហើយនេះទឹកឃ្មុំបាទទឹកឃ្មុំនេះប្រេងល្ងបាទអញ្ចឹងចំពោះគ្រឿងផ្សំក៏យើងមានប៉ុណ្ណឹងបាទឥឡូវយើងទៅមើលការចម្អិនទាំងអស់គ្នាបាទជាដំបូងយើងត្រូវបំពងសាច់យើងជៀនសាច់យើងតិចសិនបាទមុននឹងយើងប្រឡាក់វានៅពេលដែលប្រេងក្តៅយើងចាប់ដើមដាក់សាច់យើងចូលបាទឆ្អឹងជំនីរបស់យើងចូលបាទយើងជៀនវារៀងប្រកបសិនតែយើងដល់ចេញមកយើងដាក់យើងចូលម្ដងឥឡូវយើងអាចយកវាចេញមកបានបាទយើងស្រង់វាចេញសិនមកហើយយើងមិនចាំជៀនឆ្អិនពេកទេដោយសារយើងគង់ទៅចម្អិនយើងម្សៅទៀតទេបាទបាទឥឡូវយើងចាប់ផ្ដើមចម្អិនគ្រឿងយើងម្ដងមកយើងចាប់ផ្ដើមដាក់ខ្ទឹមសចូលបាទបន្ទាប់ពីខ្ទឹមមកយើងយ៉ាងក្រហមហើយយើងដាក់ខ្ទឹមសខ្ទឹមក្រហមចូលមកគឺច្រាមវាម៉ត់ចឹងមកបាទបន្តមកទៀតយើងដាក់សាច់យើងចូលបាទយើងឆាទៅចូលសំបានបន្តមកទៀតយើងដាក់ម្សៅស៊ុបចូលមកបាទយើងដាក់ប្រេងខ្យងចូលមកដាក់ប៊ីចេងដាក់ស្ករសមកទឹកត្រីហើយនឹងទឹកស៊ីអ៊ីវបាទឆាចូលគ្នាសោះមក
chạm tóc trâu oi smart sát cho đi chụp smart sát nhưng mà bạn tụi mình ngồi tóc ai đến sân mà bà lấy những thuê ca đồng ngọt tóc này đến sân mà ba là lấy bông phố là tóc là dương chạm nó lấy gì đi nhá bạn từ ngày chặt mông cho ban này mông ở dưới này tôm thế nhưng đã thì là ngồi cho mất bạn đầu bay cuối lấy sang thứ ban cho nó bông bông như vậy từ ngày từ khi đặt sàn bán bạn và số mong cuốn bạn chụp vô ca tam lan từ tăng cái đam là cho bạn và sân chia bên chấp xong chưa cho subscribe nhà cần đăng comment trong video bạnដើម្បីទទួលបានវីដេអូថ្មីៗបាទសូមអរគុណសូមជម្រាបលាបាទ